រដ្ឋបាលខេត្តពោធិ៍សាត់នារាត្រីថ្ងៃទី7មករាឆ្នាំ2020នៅក្នុងបរិវេណសាលាខេត្តបានរៀបចំពិសាអាហារសាមគ្គីយ៉ាងអធិកអធមដោយមានការចូលរួមពីក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តមន្ត្រីរាជការគ្រប់មន្ទីរអង្គភាពជាវិខេត្តកងកម្លាំងប្រដាប់អាវុធអាជីវករពាណិជ្ជករសមាគមក្មេងវត្តនិងសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តប្រមាណ 2,100 នាក់ក្នុងគោលបំណងចូលរួមអបអរសាទរខួបអនុស្សាវរីយ៍លើកទី41ទិវាជ័យជំនះ7មករាឆ្នាំ1979 7មករាឆ្នាំ2020ដែលបានរំដោះជាតិមាតុភូមិនិងប្រជាជនរួចផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតថ្លែងទៅកាន់អង្គពិធីអាយដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានលើកឡើងថាយើងជួយរួមថែរក្សាការពារនិងស្រឡាញ់សន្តិភាពព្រោះថា7មករាឆ្នាំ1979គឺជាថ្ងៃកំណើតទី2របស់ប្រជាពលរដ្ឋកម្ពុជាឲ្យមានជីវិតរស់រានឡើងវិញនិងរួចផុតពីការកាប់សម្លាប់រង្គាលនៃរបបដ៏សាហាវយង់ឃ្នងនិងបានបញ្ចប់នូវសកលរាជដ៏ខ្មៅងងឹតបំផុតឲ្យបើកឡើងនូវសកលរាជថ្មីគឺឯករាជ្យសេរីភាពប្រជាធិបតេយ្យនិងវឌ្ឍនភាពសង្គមប្រជាជនកម្ពុជាតែងតែបានប្រសិទ្ធនាមថាជ័យជំនះ7មករាជាថ្ងៃកំណត់ទី2របស់ខ្លួនបើគ្មានថ្ងៃនោះទេយើងពិតជាគ្មានអ្វីៗទាំងអស់នៅថ្ងៃនេះដែរអគុណសន្តិភាពសន្តិភាពនិងស្ថិរភាពនយោបាយត្រូវបានថែរក្សាការពារយ៉ាងរឹងមាំធ្វើឲ្យប្រជាជនរស់នៅយ៉ាងសុខសាន្តនិងជាមូលដ្ឋានគ្រឹះនៃដំណើរការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាបានផ្ដល់នូវទំនុកចិត្តដល់អ្នកវិនិយោគិនទាំងក្នុងនិងក្រៅប្រទេស41ឆ្នាំកន្លងទៅនេះគឺ41ឆ្នាំនៃសាមគ្គីភាពបានកែប្រែមាតុភូមិនៅលើកំណាត់ផ្លូវដ៏វែងនិងរួមសុខរួមទុក្ខជានិច្ចជាមួយប្រជាជនធ្វើជាបង្អែករបស់ប្រជាជននៅគ្រប់កលៈទេសៈទាំងបុព្វហេតុការពារជាតិការពារការរស់ឡើងវិញរបស់ប្រជាជនឯកឧត្តមបានលើកឡើងទៀតថាការពិតណាស់ថាខាងមុខនឹងនៅតែមានឧបសគ្គច្រើនទៀតប៉ុន្តែគ្មានឧបសគ្គណាអាចមករារាំងដំណើរការរបស់ប្រទេសជាតិយើងនោះបានទៀតឡើយមានសន្តិភាពទើបធានាការអភិវឌ្ឍប្រកបដោយចីរភាពបើយើងបាត់បង់សន្តិភាពនោះយើងនឹងត្រូវបាត់បង់អ្វីៗទាំងអស់ក្នុងឱកាសនេះឯកឧត្តមសូមសម្ដែងនូវការគោរពរាប់អានពីសំណាក់ថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋទូទាំងខេត្តពោធិ៍សាត់ជិត500,000នាក់ដែលបានផ្ដល់ការគាំទ្រនិងជំនឿយ៉ាងមុតមាំចំពោះការដឹកនាំរបស់រដ្ឋបាលខេត្តនិងបន្តរួបរួមសាមគ្គីគ្នាជាធ្លុងមួយនៅក្រោមដំបូលរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជារួមគ្នាលើកស្ទួយអធិបតេយ្យជាតិសិទ្ធិសេរីភាពនីតិរដ្ឋនិងក្នុងស្មារតីស្ថាបនាជាគុណប្រយោជន៍ដល់ការដឹកនាំរបស់រដ្ឋបាលខេត្តពោធិ៍សាត់របស់យើង។